นี่เชียดมนึงละเดลยังบันสดับไทยนี่โดยสาไทยนี่ยังcorrupt dol auracha del moktfai bonkum dol pre Yesu. Nang dom nang la del yung bans dab trani bon pontiet Israel. Ku nai noam o yung totul no krong atebot tipi nang. Dao sa dom nang la ni prochi chun te ne le pain day mien set chorum totul morodo. Mien set chorum le krong prekai tai mui. Ne mien set totul prepo tam prebongtul sonia rum tie mui sa Israel pong. Bon pontiet Israel. Ni tie atanei nei bon del yung corrupt ni. Ni tie atanei nei piti del prechimcha som daeng preong. Dao sa auracha del mopikankat prechimcha ban som daeng. Oi monolog mul köň prebotra robo preong. Tampet person ba yung na köň yung anyeta prechimcha tia me tia master tia crew do pisse bon pot bondet rule pi bondet tiet d'un bei psopsai poadomien. D'un bei psopsai poadomien. Do sa multo. No krong rung del yung zdap pi trai pre Yesu prosod. No krong pum Bethlehem nung. Et trai ni rung del yung zdap tiet. Ku min te pkai mui. Aura cha bei. Min atebot no krong sompoen metrei cha del ta. Min premohaksat nei Yuda trokakat no krong pum Bethlehem. Min zdai Herod. Min soben del nai noam au aura cha yolta trokat fedomna tewin. Ni tapanang. Prechimcha at min robiep sopsai poadomin do orcha. Pontai prechimcha min prebongtul. Prechimcha min auracha del zda prebongtul. Prechimcha min auracha del yokchetukda. D'un bei zda prebongtul ni. D'un bei nae noam. Oi protiri tiang mul oi skoal pre Yesu. Tampet pel yon ne köny. Pi poan chnamuna. Yon ne tchngai pi patchebonni. Patchebonni yon min te je min internet, je min Facebook, je min bon TikTok 5G, del nai noam o yung chol ti ring roal trai, ne kron krup panyaha del kat ne kron pipoplok. Ne kron moinir ti yon deng te Tu bei sop trai ki on kompong psai, pipoplok kompong meul. Neng poadomin ni mui, ti poadomin andrachet kedei, ti poad ne kron prote kedei, ti poadomin ne kron krusayong kedei, ti poadomin ai kechun kedei, yung ai psai ma plet ban. Yung denga, ti pise yuve chun pukai na, pel sabai chet, pia sticker mui sabai chet, au te oknia deng. Pel anchet, pia sticker anchet, angry bird, ai men denga, au pipoplok deng. Neng pel kenke ko pia tiet, e pel rumpep, pia pel yum pia sticker mui te oknia kedeng ti vet robo yung ma plet soptrai nek del pukai pra internet ye pise tam YouTube do kmai an social chat YouTube potem min klake Roxy at chip ti mui YouTube ke min chunkal ke min nek da tam roab dop menne rodol roab lienne neng le roal trai ke niei dol neng men ru lien neng lien ne dol mono del kadal squal so ponte ke niei en pitivet ke te niei en pini ke niei en pinu tu neng rung del yung kompong sdap no kron kompidom neng la a no kron kompidom neng la a yung ye minte madai mene opuk mene ko nge del kat mei no kron pum do ngonget bon pot at le beiso pum Bethlehem no srok Juda del kompong triem kloun kei kloun ne prote Egypte, pontai, rung do som ngatni, pi poan chnam kroi mo, yung no niye yon pi rung ni do dael. Tu bei ne krong tfi bazi yung, tu bei Covid do pramboun ko daoi, do la trai yung chol ne krong kai do pi, ne krup ti krong, pi Bangkok dol Tokyo, pi Seoul dol Phnom Penh, yung pi Ho Chi Minh dol Vientiane, ban rep chom tiang dam sapin, tiang pleung, tiang tan Noël, tiang cadeau, oite oknia mul köny. Doi play atanei pet, do sa atanei pet, yung top tang, dan bei svakum pre Yesu prosod. Pontae,
ยังบันเคินยังเจสได้เรื่องดอสมงัดบอมพดเดลกาดลังปีปวนชนามุนดอซาเพรจิมชาปุกายนะสายดมนึงละมโนโลกบันเมลเคินรอดอลสับไงเน็กเดลนี่ยัยตาม YouTube ที่ริงวัลไงชื่อเขียวมะปีปวนชนามเทียตะเก็บเพลย์อันปีเน็กนูอ้อยปนแต่พระเยซูยังนักเคินโดยซาพระเยซูที่พระปนลูและโดยซาพระจิมจามินระเบียบดันไปพกกะดมนึงละและทางนี้ระเบียบก็สมัยบอมพดมินแต่อาราชาเบยมินพกายมุยมินพระบงตูลเดลโมพิเปียการ์เนครองสัมปวนเมตรจ่าเดลบันเจตาพระสังครูทอตายกาดนครองครุมเบตเลเฮมนี่ตาเป็นนึงอดังบอมพูนบันชาปารมหรืออัดปนเตนครองโควิดพัมบุญนี่ยังมีนจับดัมปีไข่เบย์รอดอลไข่ดปีเป็งผลมันไข่จัดพัมบุญไข่ได้ลังโจนครองเสรีเปียบจุบគ្នាนครองเสรีเปียบอธิษฐานนครองเสรีเปียบไฟบงกุมปนเตตามเป็ดนที่ครองพรมเป็นจุงกัลเติงเริงเจียงก็เลยเซ็งคำจวบพุ่มจิรันนกครองพุ่มนกครองพรำเบย์ไข่ยังไอสมรูลรุมจิมุยอัญญาทวดได้โดยกรุบการดึกนวมพิโคซุงสกับิบาลเทียนิตปนไตอดังบอมพูนบันชาปารมริอัดยังบันเติงเริงบอมพดนกครองพรำเบย์ไข่แต่ปีทั้งไงมาเพย์บุญมาเพย์พรำนกครองไข่ดปีนกเปลยังบันพระรูปพระเยซูโพโซดเติงเริงเมนเทนตามพุ่มก็เมคุมอัญญาทวดได้มกปินัดเมลยังเจสได้เวเดลยังกปงเธอแต่ยังขี้ติกเลกันนักครุษายังโตยตายเติงเริงนกครองปีไงหนึ่งพอเฮลเจสัญญามุยปนเทเจสัญญามุยเดลในนัวมายังเจคริสบริษัทบัญชีตเอากะดันไปพระรูปพระเยซูโปรโซเจเลกันนักครุษาเปิดเมนยังอัดบันรีบชมพิธียังทุ่มเดลมินโพชิจูนเดลมกรัวปวนเดลมินโกนเขมงเดลมินโพชิจูนเดลมกยังเชรันปนเตโดยซากายกเชตุดักปีโลกปุกโดยซากายกเชตุดักปีคณะกรรมการนบองเสยนกเลนิมุยยังบันเคยนกคงพุ่มเพียบนมเป็นยังบันพระรูปบนพระเยซูโพโซได้ยังบันยกจุดทุกดักดันไปเอาในนัวมอยโกนไม่มวยจุ่มนุนตามไงเซมปีกนีไอโจรุมนกนมโนสบายนี่ยังบันยกจุดทุกดักดันไปในนัวมอยชาโจเรียนนครูสักใครครอไอมินเสกได้สกรุมจิมุยนกนไทยบนโนเอลปัตเมนพรีเวียนโดวิสดบอมพลุยงเทียนิตโดยซานกนพระชิมชาเดลจับกำนัดเทียมนูยังมันไอเนสเงียมสงัดปนแต่ระเบียบเสียมสงัดคือในนวมเอายังโจลยังเชื่อเราในครองดุงเชิดทบยังดับไปสมเลิงเมลพระเยซูโปรโซทายโดยพระนิมารีนึงสันตาโยเซฟปิดามโนเปลนี้เดลเกี่ยมคอมพงนี้ยัยทางที่เบย์ไคมาการายังดังท่าพรมแดงโดยเชียบันเอาให้ในครองกาชุบนี้การชุบเนี่ยยังทอกาอังกุยชไงปีกนี้ทอกาเปียมาทอกาเปียแอลกอฮอล์นังเซลยังเทรมเท้าปนเตโดยเชี่ยสูลเจียงนังยังมีเสกได้ส่งเข็มได้เสกได้ส่งเข็มเดลเคจับดามจักวัคซีนในครองปนมันพอเตยังเคินชีวิตจับดามรูแรงวินสาธิตทไม่ปนเตในครองนอสบายนี้ในครองเสกได้ส่งเข็มนี้ก็มายังเพลย์ก็มายังเพลย์เปสักกรรมรบยังคือพกกะดมนึงละโดยซาโพชิชุนเตียงไลมินเซตตัวทุลมรดมินเซตโจรุมนครองเพรกายไตมุยมินเซตตัวทุลเพรโปตามเพรบงทุลสัญญารบเพรองก็มาดึงบงพูนบันสดับพริมันสดับปนเตนครองเอากะโจลชนามสกอลปีปนมาเพรมุยเดลเทียชนามคริสสักระเดลเทียเปลวิสมคันสำหรับพิงเทียคริสบริษัททุเบยนโปรเทคอมพูเชียก็ได้ยังเขียนบันมินจุมโปพรามโปติมุยคือเอายังปบเป็นโดยเพรโปปีเพรชิมชาที่ปีเอาชนามนี้ยังยกจะทุกดะรูโนโดยเพรบงตูลดมนึงละดึกนวมชีวิตทบยุงที่เบยเอายังนักเกินไอโจลเชรูนักครองอัตตาสัญญาณรบยุงที่คริสบริษัทคาทอลิกลุตกได้กัมพูชีที่บุญเอายังกาเพียเตเร็กซาชุมนูรบยังเอายังมวม
នឹងទី5ឲ្យយើងចែករំលែកសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់យ៉ាងសកម្មប៉ុន្តែសំណួរខ្ញុំគឺយើងធ្វើដូចម្ដេចដើម្បីទៅជាសាក្សីនៃដំណឹងល្អនេះនៅក្នុងសង្គមរបស់យើងបច្ចុប្បន្ននេះដូច្នេះនៅក្នុងដើមឆ្នាំ2021ដែលថ្ងៃនេះខ្ញុំថការធ្វើពិធីយ៉ាងធំនៅក្នុងភ្នំពេញថ្មីជាមួយគ្រីស្ទបរិស័ទបុព្វជិតបុព្វជិតាបុព្វជិតនិងសាសនាទូទៅអស់ប៉ុន្តែថ្ងៃនេះធ្វើមិនបានប៉ុន្តែខ្ញុំអញ្ជើញបងប្អូនឲ្យអង្គុយតាមព្រះសាគមនីមួយតាមគណៈកម្មការនីមួយតាមការិយាល័យនីមួយនៅក្នុងភូមិភាគឬក្រុមបូជីចាក្រុមបុព្វជិតបុព្វជិតាក្រុមអង្គការកាតូលិកក្រុមលេីមីស្យូណារីទាំងអស់ដើម្បីនឹកឃើញយើងបានមើលអ្វីដែលកើតឡើងនៅក្នុងឆ្នាំ2020ដោយសារ COVID-19 និងយើងបានរៀននៅពេលនឹងអំពីភាពខ្សោយរបស់យើងប៉ុន្តែអំពីភាពរឹងមាំរបស់យើងដែរដូច្នេះខ្ញុំគិតថាជាពេលវេលាដើម្បីប្រមូលទាំងភាពខ្សោយរបស់យើងទាំងភាពរឹងមាំរបស់យើងចូលរួមដើម្បីគិតពិចារណាតើយើងជាព្រះសាគមកាតូលិកនៅក្នុងភូមិភាគភ្នំពេញនៅក្នុងឆ្នាំ2021នេះដើម្បីមានបទពិសោធន៍នៅក្នុងការព្រមដែងនឹងបញ្ហានានាដែលយើងបានជួបប្លែកនៅក្នុងឆ្នាំ2020ដោយសារ COVID-19 តើយើងធ្វើដូចម្ដេចដើម្បីឆ្នាំ2021នេះយើងអាចប្រកាសដំណឹងល្អនៅក្នុងរបៀបថ្មីប៉ុន្តែប្រកាសដំណឹងល្អដដែលប៉ុន្តែរបៀបអាចជារបៀបថ្មីនឹងព្រឹកនេះខ្ញុំចង់លើកតែចំណុចមួយដោយសារខ្ញុំមិនអាចឆ្លើយជំនួសបងប្អូនត្រូវការគិតពិចារណាប៉ុន្តែខ្ញុំចង់លើកចំណុចតែមួយដើម្បីប្រកាសដំណឹងល្អយ៉ាងច្បាស់លាស់យើងត្រូវការមានឯកទេសដើម្បីផ្សាយដំណឹងល្អនេះប៉ុន្តែខ្ញុំស៊ូតែយើងផ្សាយដំណឹងល្អតាមរយៈផ្សព្វផ្សាយទំនើបដែលយើងមាននៅក្នុងអ៊ីនធឺណិត Facebook YouTube Instagram Twitter និងអីផ្សេងដែលណែនាំឲ្យយើងមានមិត្តសម្លាញ់រាប់ពាន់រាប់លាននាក់ដែលជាមិត្តសម្លាញ់សិបនិមិត្តប៉ុន្តែកុំភ្លេចព្រះបង្ទូលរបស់ព្រះជាម្ចាស់បានកើតជាមនុស្សនៅក្នុងយុគបុណ្យណូអែលគឺព្រះជាម្ចាស់ផ្ទាល់ដែលយាមមកនៅក្នុងពិភពលោកលើនឹងព្រះជាម្ចាស់មិនយាមមកនៅក្នុងពិភពលោកទូទៅព្រះជាម្ចាស់មិនយាមមកនៅក្នុងជីវិតរបស់មនុស្សលោកទូទៅព្រះជាម្ចាស់យាមមកនៅភូមិបេតលេហែមយ៉ាងច្បាស់លាស់និងព្រះជាម្ចាស់យាមមកនៅក្នុងព្រះយេស៊ូវដែលមានម្ដាយឈ្មោះម៉ារីដែលមានឪពុកឈ្មោះយូសេហ្វនៅក្នុងក្រុមគ្រួសារមួយហេតុនេះហើយយើងត្រូវការពិចារណាព្រះបង្ទូលរបស់ព្រះជាម្ចាស់ដែលបានចាប់កំណើតជាមនុស្ស 2000 ឆ្នាំមុនបន្តចាប់កំណើតជាមនុស្សនៅក្នុងសតវត្សទី21នេះហេតុនេះហើយយើងមិនអាចមានទំនាក់ទំនងរបៀបសិប្បនិមិត្តដែលយើងឃើញនៅក្នុងអ៊ីនធឺណិតទេប៉ុន្តែយើងត្រូវការភ្ជាប់គ្នាទាំងនៅក្នុងទំនាក់ទំនងនៅក្នុងសង្គមទាំងនៅផ្លូវវិញ្ញាណយ៉ាងជាក់ស្ដែងខ្ញុំបានឃើញខ្ញុំពូកែផ្ញើតាម WhatsApp ហើយពេលខ្ញុំចូល WhatsApp វាចូល Facebook កាតូលិកភ្នំពេញប៉ុន្តែខ្ញុំបានចាប់អារម្មណ៍អ្វីដែលបងប្អូនបានមើលច្រើនជាងគេអ្វីដែលបងប្អូនបានចាប់អារម្មណ៍ជាងគេនៅក្នុងព័ត៌មាននៅក្នុងអ្វីដែលខ្ញុំផ្ញើយ៉ាងច្រើនបំផុតគឺនឹងនៅពេលខ្ញុំបានផ្ញើព័ត៌មានថាថ្ងៃនេះខ្ញុំបានថ្វាយអាពាហ៍ពិពាហ៍ពិសេសសម្រាប់បងប្អូនថ្ងៃនេះខ្ញុំបានអធិដ្ឋាននៅភ្នំបូកទោះបីម្នាក់ឯងក៏ដោយដើម្បីឲ្យបងប្អូនទាំងអស់ទទួលសេចក្តីសុខថ្ងៃនេះខ្ញុំបានជីកង់ពីតាកេអូមកដោយអធិដ្ឋានសម្រាប់បងប្អូននិងសូមព្រះជាម្ចាស់ប្រទានពរឲ្យបងប្អូនថ្ងៃនេះខ្ញុំបានជំពរនៅក្នុងឆ្នាំថ្មីឬនៅក្នុងចូលឆ្នាំខ្មែរប៉ុន្មានខែមុនឬបុណ្យណូអែលឬអីផ្សេងខ្ញុំបានឃើញអ្វីដែលបានចាប់អារម្មណ៍ជាងគេគឺនៅពេលខ្ញុំបានអធិដ្ឋានផ្ទាល់សម្រាប់បងប្អូនដូច្នេះនេះជាចំណុចទី1ការផ្សព្វផ្សាយរបស់យើងត្រូវការបង្ហាញអំពីភាពជិតស្និទ្ធនៅតាមផ្លូវវិញ្ញាណ
នៅពេលយើងអធិដ្ឋានសម្រាប់បងប្អូននៅក្នុងការថ្វាយហៅនៅក្នុងគ្រប់ឱកាសដែលយើងមានតាមព្រះសាគមនីមួយធម៌សកលតាំងព្រះកាយអភិពោជាអធិដ្ឋានផ្ទាល់ខ្លួននៅក្នុងបន្ទប់ជាអ្វីដែលសំខាន់បំផុតឲ្យយើងបង្ហាញភាពជិតស្និទ្ធនៅក្នុងការអធិដ្ឋាននិងផ្លូវវិញ្ញាណនេះទី1ទី2ដោយសារ COVID-19 យើងចាប់ផ្ដើមនិយាយយើងត្រូវការអង្គុយឆ្ងាយពីគ្នាប៉ុន្តែមិនដំបងយើងនិយាយអំពីអី social distance មានន័យថាយើងត្រូវការនៅឆ្ងាយពីគ្នានៅក្នុងសង្គមនឹងពី3ខែក្រោយមកមានមនុស្សខ្លះចាប់ផ្ដើមគិតគ្រោះណាស់ណាប្រសិនបើយើងណែនាំឲ្យមនុស្សឆ្ងាយពីគ្នានៅក្នុងសង្គមដោយប្រើពាក្យ social distance ណែនាំឲ្យយើងបាក់បែកគ្នាយើងចោលទំនាក់ទំនងរវាងគ្នានៅគ្នាយ៉ាងជាក់ស្ដែងដូចជាដូ physical distance មានន័យថាយើងអង្គុយឆ្ងាយពីគ្នាឃ្លាត1 ម៉ែត្រកន្លះប៉ុន្តែយើងបន្តបង្កើតទំនាក់ទំនងដោយសារទំនាក់ទំនងផ្ទាល់ជាមូលដ្ឋាននៃជីវិតរបស់យើងជាមនុស្សព្រះជាម្ចាស់បានចាប់កំណត់ជាមនុស្សដើម្បីជួបយើងផ្ទាល់ខ្លួននឹងខ្ញុំជឿថាដើម្បីធ្វើជាសក្តិសិទ្ធិនៃព្រះបង្ទូលរបស់ព្រះជាម្ចាស់បន្ទាល់សក្តិសិទ្ធិនៃសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់មានមេច្ឆបាយតែមួយទំនាក់ទំនងផ្ទាល់មិនមែនទំនាក់ទំនងសព្វនិមិត្តខ្ញុំបកប្រែភាសាខ្មែរពាក្យដើមគឺ virtual ខ្ញុំមើលច្បាស់ខ្ញុំលើកឧទាហរណ៍នៅពេលថ្ងៃទី1មិថុនាខ្ញុំបានផ្សាយវីដេអូមួយដើម្បីណែនាំឲ្យកូនកែរិតនិងមេកែរិតនៅក្នុងភូមិភាគភ្នំពេញមានរបៀបមួយដើម្បីប្រារព្ធថ្ងៃមិថុនាវីដេអូនេះព្រោះគេមើលឬគេសាយគេឡាមើលប៉ុន្តែនេះមិនសំខាន់ទេសំខាន់គឺអ្វីដែលគេអនុវត្តផ្ទាល់ហើយតាមព្រះសាគមប៉ុន្មានមេកែរិតជាមួយកូនក្មេងបានរៀបចំកម្មវិធីតូចតាចតាមភូមិប៉ុន្តែនេះជាអ្វីដែលកូនក្មេងចាំនៅថ្ងៃបុណ្យណូអែលភូមិភាគភ្នំពេញបានចែកអំណោយ 5,000 ដល់កូនក្មេងនៅក្នុងភូមិភាគភ្នំពេញហើយខ្ញុំជឿថាមេយុវជនឬមេកែរិតដែលបានចែករំលែកផ្ទាល់ជាមួយកូនក្មេងនេះជាអ្វីដែលកូនក្មេងចាំអស់មួយជីវិតដោយសារ COVID-19 ខ្ញុំបានភ្ជាប់នៅខេត្តនៅភូមិច្រើនណាស់នៅពេលខ្ញុំនៅភូមិភ្ជាប់ខ្ញុំអត់ជិះឡានទេខ្ញុំជិះកង់ហើយពេលជិះកង់យើងបង្កើតទំនាក់ទំនងផ្សេងណាពេលខ្ញុំអង្គុយនៅក្នុងឡានបិទបង្អួចម៉ាស៊ីនត្រជាក់និងបង្អួចយើងក៏ខ្មៅទៀតអត់មានដែលមើលឃើញមានអីនៅក្នុងឡាននឹងផ្ទុយទៅវិញពេលជិះកង់ជុំរៀបសួរទៅណាមកពីណាពី3ថ្ងៃមុនមាននិយាយម្នាក់ថាលោកឪពុកអត់ដែលឃើញដោយសារមានផ្លូវ2ដើម្បីទៅភូមិសុកសានហើយជួនកាលខ្ញុំទៅផ្លូវកាត់តាមយាយនឹងជួនកាលខ្ញុំទៅផ្លូវមួយទៀតហើយខ្ញុំអត់ដែលទៅតាមផ្លូវយាយនឹងយូរហើយគាត់ថាបាត់លោកឪពុកជីកង់អត់ដែលជំរាបសួរខ្ញុំសោះបាទទំនាក់ទំនងដែលយើងបើកហើយខ្ញុំបានសួរខ្លួនឯងពេលខ្ញុំនៅកំពតនេះរឿងចាស់ណាជិត20ឆ្នាំមុនខ្ញុំទៅផ្សាររាល់ថ្ងៃហូបបាយមួយពេលទៅកាត់អោបូជីចាទៅធ្វើអីណាទៅផ្សារស្គាល់គេច្រើនណានៅផ្សារនៅកំពតសម័យហ្នឹងហើយគេស្គាល់ខ្ញុំច្រើនដែរតែសប្តាហ៍ថ្ងៃខ្ញុំទៅផ្សារណាទៅផ្សារ Lucky ទៅ Superstore ទៅ Eon អត់ស្គាល់មនុស្សសោះអត់ស្គាល់គេទេយើងចូលគេអត់ស្គាល់យើងបុគ្គលិកវិលអត់ស្គាល់ទេទៅជាសំគិតពិចារណារបៀបដែលយើងបង្កើតសង្គមបច្ចុប្បន្ននេះជាសង្គមទំនើបមែនប៉ុន្តែយើងមិនកំពុងបាត់បង់ទំនាក់ទំនងផ្ទាល់សប្តាហ៍យើងចូលចិត្តទៅញ៉ាំកាហ្វេនៅ Amazon ជោគជ័យណាស់ដាច់ខ្ញុំពូកែចូល PTT ដើម្បីញ៉ាំ Amazon អូច្រើនណាស់កាហ្វេ brown coffee ក៏មនុស្សច្រើនណាស់ប៉ុន្តែយើងអត់ស្គាល់គេទេយើងទទួលលេខយើងចាំនៅកាន់ក្រៅដើម្បីយកកាហ្វេដែលយើងបានកុម្ម៉ង់ជួនកាលគេកុម្ម៉ង់10ឬ20កែវហើយម្នាក់យក10 20កែវហើយទៅក្នុងឡានហើយបន្តធ្វើដំណើរផ្ទាល់ខ្លួនខ្ញុំបានបង្កើតក្រុមរំការព្រះសាគមតែអស់ពេលខ្ញុំអង្គុយកាហ្វេនៅក្នុងភូមិទៅនិយាយជាមួយប្រជាជនដែលអង្គុយនិយាយជាមួយគ្រីស្ទបរិស័ទដែលអង្គុយធម្មតាប៉ុន្តែរបៀបដែលយើងបង្កើតទំនាក់ទំនងថ្មីជាទំនាក់ទំនងដែលយើងដូចជាអត់ជួបទេ
ជួបដោយបងលុយជួបដើម្បី command ហើយក្រោយមកយើងបន្តធ្វើដំណើរបងប្អូនជាទីស្រឡាញ់ហើយយើងមើលឃើញអរាជាបានមកផ្ទាល់ដើម្បីថ្វាយបង្គំគេអត់បានប្រើនៃបំរើទេតាមពិតអរាជាមានប្រហែលនៃបំរើមានសមត្ថភាពច្រើនប្រហែលគេឲ្យខ្ជិលធ្វើដំណើរគេថាឲ្យនៃបំរើធ្វើដំណើរទៅយើងអស់កម្លាំងយើងជានៃធំណាស់ប៉ុន្តែអរាជាបានធ្វើដំណើរផ្ទាល់ដើម្បីថ្វាយបង្គំនិងដើម្បីប្រគេនអំណោយដល់ព្រះយេស៊ូវផ្ទាល់ពិតមែនយើងធ្លាប់និយាយថាមនុស្សយើងជាមនុស្សជាសត្វដែលមានទំនាក់ទំនងនៅក្នុងសង្គមនេះជាមូលដ្ឋាននៃមនុស្សយើងនិងព្រះជាម្ចាស់បានចាប់កំណត់ជាមនុស្សដូច្នេះសូមជឿខ្ញុំទំនាក់ទំនងជាលក្ខណៈសព្វនិមិត្តក៏ល្អដើម្បីប្រាប់ព័ត៌មានក៏ល្អដើម្បីជូនព័ត៌មានផ្សេងដើម្បីដល់សកម្មភាពខ្លះប៉ុន្តែទំនាក់ទំនងផ្ទាល់ជារបៀបដើម្បីបដលសកម្មភាពយ៉ាងជាក់ស្ដែងអំពីព្រះជាម្ចាស់ហេតុនេះហើយខ្ញុំជុំពោនិងខ្ញុំអធិដ្ឋានដើម្បីឲ្យឆ្នាំ2021នៅក្នុងព្រះសាគមរបស់យើងនៅក្នុងភូមិភាគភ្នំពេញនៅក្នុងសហគមន៍នីមួយនៅក្នុងការិយាល័យនីមួយនៅក្នុងស្ថាប័ននីមួយទៅជាពេលវេលាដើម្បីជាមួយអង្គុយគិតពិចារណាគ្រប់ហេតុការណ៍ដែលយើងបានឃើញនៅក្នុងឆ្នាំ2020ដូចព្រះនាងម៉ារីបានផ្ទុកនៅក្នុងដួងចិត្តគ្រប់ហេតុការណ៍ដែលបានឃើញនិងដើម្បីរួមគ្នាសម្រេចចិត្តយ៉ាងសកម្មយើងធ្វើដូចម្ដេចដើម្បីផ្សព្វផ្សាយការប្រកាសដំណឹងល្អសាជាថ្មីសូមព្រះជាម្ចាស់ប្រទានពរឲ្យយើងទាំងអស់គ្នាមានសេចក្តីសុខសុខភាពល្អកម្លាំងកាយកម្លាំងចិត្តដើម្បីរួមរស់ជាព្រះសហគមន៍តែមួយនិងដើម្បីណែនាំឲ្យប្រជាជនទាំងឡាយមានសិទ្ធចូលរួមនៅក្នុងព្រះកាយព្រះគ្រីស្ទពិតមែនអាមែន